ហ្នឹងហើយបងប្អូនអ្នកជំពាក់លុយគេវាមិនស្រួលទេហឹមខ្ញុំខំយកលុយពីបងម្នាក់នោះឲ្យទៅបងម្នាក់ទៀតហើយឥឡូវគាត់អត់ទាន់សងខ្ញុំឥឡូវខ្ញុំសាក់កស៊ូគាត់សិន អេថ្ងៃនេះមានអារម្មណ៍ដូចញាក់ភ្នែកដល់នេះដែរបងទៅគេលេងសិនមកបាទ មិនឲ្យបងលុយមកលៀនកាលសងខ្ញុំខ្ញុំខំយកលុយមកលៀនពីបងម្នាក់មកឲ្យបងឯងឥឡូវបងឯងអត់សងខ្ញុំខ្ញុំមានអីបានទៅសងគាត់បើមិនគ្មានអីទៅសងគាត់ទេគាត់ត្រូវអូសរົບយកផ្ទះខ្ញុំហើយ អើបងលុយពេលហ្នឹងថៃមែនបង ខ្ញុំមិនភ័យមិនបងលុយខ្ញុំជំពាក់គេបើខ្ញុំគ្មានលុយសងគេគេត្រូវតែអូសរົບយកផ្ទះខ្ញុំហើយ អត់បងបងឯងយ៉ាងទៅផ្ទះសិនទៅចាំថ្ងៃខ្ញុំយកទៅឲ្យ ឲ្យតែដូចមាត់ចាំតែថ្ងៃអត់ឃើញទៅខ្ញុំមកម្ដងទៀតហើយ ទៅមិនទៅអឺអញរត់ចោះរកហើយពាក់លុយគេច្រើនណាស់អញទៅ អើយអញឮអ្នកភូមិថាបងមួយនឹងរត់ចោលស្រុកបាត់អញខំធានាលុយឲ្យគាត់គាត់ថាកំភៃឥឡូវរត់ចោលស្រុកបាត់មកអាចោលគីបាញ់អញចាក់គេមកអាទៅមិនមកទេអញ មិនអីថ្ងៃណាមានលុយបងអត់ទៅ ខ្ញុំមិនទេបងខ្ញុំខំរកអស់ពីលទ្ធភាពហើយនៅតែរកអត់បាន ចុំនិយាយដែរដែរមែនកូនចៅ រកអស់យកអីមកអូតៅអូរកអស់តៅបងមិននឹងខ្ញុំអូតៅអូយកអស់តៅ អញអូរ៉ាបាយបាយហើយបានទៅអីគេអត់ទេមួយតាំងមួយបានប៉ុណ្ណឹងអញទៅ ជំរាបសួរពុកកូនមកពីធ្វើការវិញហើយ បងកូនឮថាកូនឯងទៅធ្វើការតកែគេបាត់ប្រាក់ខែឲ្យកូន នឹងឲ្យពុកតែខែគេបើកប្រាក់ខែខ្ញុំទេ ឥឡូវកូនឯងហូបបាយនៅ នៅពុក ឥឡូវតោះទៅចូលហូបបាយទាំងអស់គ្នាចឹង បាទពុក។